Bye. មីងសួរសុស្ដីប្រិយមិត្តទាំងឡាយទៅជិតនឹងឆ្កាទៅថ្មីទាំងចាអេមមីនថ្ងៃនេះត្រូវមកជួបបងហ្វេនអនហ្វេនទីរៃហើយថ្ងៃនេះដែររឿងលងស្នេហ៍កំរោះលាក់មុខបានចេញជាបន្តទៀតហើយណាដូច្នេះហើយមុននឹងចូលទៅតាមសាច់រឿងសូមអ្នកទាំងអស់គ្នាជួយ like share subscribe អេមមីនម្នាក់មួយផងណាដើម្បីជួយការលើកទឹកចិត្តអេមមីនហើយបើសិនចង់តាមតាមតតាមពេលណាអេមមីនចេញរឿងជាបន្តទៀតនោះចុចសញ្ញាកណ្ដឹងម្នាក់មួយទៅអេមមីនអរគុណច្រើនអ្នកទាំងអស់គ្នាអញ្ចឹងនៅពេលនេះយើងចូល និយាយថានឹងអាចស្ដាប់លើពាក្យកោះមិនត្រឹមតប៉ុណ្្នឹងទេនឹងក៏បាននិយាយបឋមទៀតថាពេលដែលមនុស្សមននិយាយមកខ្ញុំដឹងទាំងអស់ថាពួកគេនិយាយការប៉ັດឬមួយក៏កោះប៉ុន្តែចំពោះលោកមួយខ្ញុំមិនណែលើសូលោកនិយាយកោះឡើយហើយនេះក៏ជាមួយលោកឲ្យខ្ញុំចូលចិត្តលោកនិយាយអញ្ចឹងរួយហើយសុលហ៊ីក៏បានណែជិងទៅផ្ទះបាត់ទៅរីអៃដូហានេះគឺនៅកាំងនៅឡើយទេគូក្បាលរបស់គេក៏ប៉ុន្តែធ្វើការវិភាកហើយពេលដែលដូហាបានមកដល់ផ្ទះហើយគេក៏នៅតែបន្តកើតទៀតដែរគេបានកើតថាការពី5ឆ្នាំមុនពេលដែលគេបាន បងគ្នាសាប៉ុន្តែសុលហ៊ីដល់ថាគេនិយាយក៉ាប់លុះពេលដែលពួកគេតាំងពីអ្នកបានជົບគ្នាម្ដងទៀតនោះសុលហ៊ីក៏បានដល់ថាគេមិនមែនជាបរាជរកចិត្តឡើយនាងຖາມតើបានជួយការពះគេទៀតផងដល់ពេលឥឡូវនេះគេតើបតែបានយល់គឺមកពីសុលហ៊ីអាចស្ដាប់ពីកុហកបានសោះបានជានាងដល់ច្បាស់ណាស់ចំណាយឯសុលហ៊ីអានេះវិញនៅយុបនេះនាងគេមិនលក់ទេនាងដូចជាស្អប់ខ្លួនឯងដល់ឡៃមិនក៏នាងទៅប្រាប់ដោហាការពិតធ្វើអីចាំមើដល់តែដោហានឹងខ្លាចនាងជា គួយហើយក៏ទូរស័ព្ទប្រាប់អង្គរាររបស់នាងផងដោយសារតែនៅព្រឹកនេះសុលហីត្រមអាមសម្អាតហាងរបស់នាងអ្ហ៎ហើយគំឡងពេលដែលនាងក៏ប៉ុន្តែសម្អាតនោះនាងក៏បាននៅឃើញការដែលនាងនៅទូចពេលដែលនាងចូលរៀនដងដងនាងមិនសើត្រូវគ្នាជាមួយអ្នកផ្សេងទៀតឡើយដោយសារតែនាងបានឬសពុកគេនាយក៏ហោអញ្ចឹងទៅក៏ចេះតែធ្វើឱ្យនាងនោះឆ្លោះគ្នាជាមួយអ្នកផ្សេងលហូតបែបនេះហើយមាក់សុលហីក៏បាននិយាយប្រាប់ថារឿងដែលគេខំលេហើយគេខំក៏ហោប៉ុន្តែខ្លួនឯងទៅនាយទម្លៀកការបាត់អញ្ចឹងបែបនេះមានអ្នកគេចិត្តខ្លួនឯងទៅអញ្ចឹងហើយគាត់ឯងក៏ប្រាប់ណាគេសោះឬអត់ថាខ្លួនឯង ឯលិសាពុកគេនិយាយក៏ហៅបានតើកាលណាដែលគេដឹងហើយគេរាប់អានកូនឯងទៀតទេដូច្នេះហើយនៅពេលបច្ចុប្បន្ននេះសុលហ៊ីក៏បានគាត់ថានាងបែបគេត្រូវបាត់បងដូហាម្នាក់ទៀតហើយហើយក្រំតើអ្នកដើមនឹងហាមដល់តែម្ដងដោយដូហាបានចូលមកកានទីនេះហើយគេចូលមកនោះអត់មានសូននំអីច្រើនទេគឺគេចង់មកជួយសំអាតឲ្យនិយាយទៅធ្វើដូចយុមីនឹងគេមិនបានឬសូការសារភាពរបស់សុលហ៊ីអញ្ចឹងសុលហ៊ីពេលឃើញអញ្ចឹងទៅនាងចម្លែកចិត្តដែរនឹងនាងក៏បាននិយាយថាលោកបង្ហាញជីវមាន នាងអាយស្ដាប់លើពាក្យកោះមែនមានរឿងជាច្រើនណាដែលខ្ញុំបានចាប់អរំទៅលើនាងដល់ពេលដែលនាងប្រាប់ខ្ញុំពីធម៌ពុទ្ធរបស់នាងមកបាទវាសំហេតផលតើបើនាងអាយស្ដាប់លើហើយគឺលើនឹងឯងគេនិយាយបែបនេះរួយហើយក៏បានបន្តជួយសំអាតទៀតទៅអីយ៉ាបានដូហា1មួយຫຼັງយល់ចិត្តសុលហ៊ីហ្មងណាលូបានមួយសន្ទុះទៀតមកតាមតអង្គរៈរបស់សុលហ៊ីនឹងមកចាប់ដូហាជាប់ដល់អញ្ចឹងហើយអង្គរៈសុលហ៊ីនឹងក៏ត្រូវមកដៃរបស់សុលហ៊ីបារោយរួយហើយទៅនាងប្រាប់ការប៉ះ ちゃうមកលួយແມ່ນគឺលួយបេះតោងនោះអីរួយពីនោះទៀតមកសុលហ៊ីក៏សួរអង្គរៈនាងថាសន្ត្រាអត់បានប្រាប់ថាងៃនឹងឈប់ទេអ្ហអង្គរៈសុលហ៊ីក៏យកទូរស័ព្ទមើលយ៉ាងលឿនឲ្យគេតំបានដឹងពេលនឹងឯងដោយសារតាមុននឹងគេជក់មើលប័ណ្ណចម្រៀងរបស់សាសអូនហើយប័ណ្ណចម្រៀងនោះដូចជា5នាទី40วិដូហានេះក៏បានលោកមន្តនិយាយថាអត់ទេ5នាទី43วិម្លោះហើយអង្គរៈក៏បានគិតថាដូហានឹងឆ្ងះជាフェររបស់សាសអូនម្នាក់ដែរហ្មងរួយហើយពួកគេតាំង របស់គេគឺជាអង្គរៈរបស់សាសអូនរួយហើយក៏សួរឈ្មោះរបស់ដូហាវិញដូហាក៏សាប់តែប្រាប់តាមត្រង់ថាឈ្មោះរបស់គេគឺជាអ្នករិះរបស់ចម្រៀងឲ្យសាសអូនដល់ពេលរបានលឺអញ្ចឹងហើយអង្គរៈសុលហ៊ីអានេះស្មានថាគឺជាដូហាប៉တ်ឡោយគេគាត់ថាគឺជានិកណាមអីអញ្ចឹងណាព្រោះអីនិកណាមរបស់គេគឺជាអង្គរៈរបស់សាសអូនដែរហ៎បើអញ្ចឹងទៅហើយក៏អញ្ចឹងតែចុះសុលហ៊ីអានេះវិញនេះក៏មិនបាន bmod កោអីដែរហើយសាច់រឿងក៏បានកាត់មកបង្ហាញពីម៉ាក់សុលហ៊ីបានតែគាត់មានអ តារាចតមាក់សុលហីនឹងខ្លាំងដែរហ្នឹងគាត់គិតថាគាត់គឺជាម្ដាយយោតើសុំតោះកូនមិនហីហើយសាច់រឿងក៏បានបកមកកាមសុលហីអានេះវិញនាងបានប្រាប់ទៅការដូហាថាក្តីសម័យរបស់អង្គរៈនាងគឺចောင်းខ្ល្លាយទៅជាអង្គរៈរបស់សាសអូនប៉ុន្តែទោះបីជាយ៉ាងណាក៏ដែរចុងក្រោយមកខ្ល្លាយទៅជាអង្គរៈរបស់នាងដល់អញ្ចឹងហើយដូហាក៏សួរថាការងាររបស់នាងគ្រោះធ្នាក់មែនបានជាត្រូវមានអង្គរៈបែបនេះសុលហីក៏បានប្រាប់វិញថាជាធម្មតាគេគ្រាន់តែត្រូវបើកឡានជូនញោមពេលដែលបាន ហ្នឹងឯងដូហាថាចាំនិយាយទៀតថាបើសិនជាត្រូវការប៉ឹងគេអីអាចប៉ឹងបានហើយជាបន្តមកទៀតមកសុលហីក៏បាននាំដូហាទៅបើបាយថ្ងៃមកពេលទៅចោះដោយពួកគេតាំងពីអ្នកដល់កាត់ហាងនំប៉ាំងហើយហាងនំប៉ាំងហ្នឹងណាមើលឆ្លារឡើងរាល់ថ្ងៃសុលហីនឹងក៏និយាយថានឹងអត់ហ៊ានចូលទៅទេคล้ายតែថាបានស្គាល់គ្នាជាមួយម្ចាស់ហាងនំប៉ាំងហ្នឹងទៅរឿងរ៉ាវស្មុកស្មိုင်းនឹងក៏កើតឡើងទៅពេលក្រោយអីអញ្ចឹងណាតួជាអញ្ចឹងក៏ដែរដូហាក៏បាននាំសុលហីចុះទៅដល់នេះតែ ឈររុកដែលជានារីសក្ត្រងម្នាក់នេះអេតមីនសូមហៅឈររុកថាជានារីសក្ត្រងវិញចុះដោយសារតែជួបពេលណាក டாய் ក៏សក្ត្ររបស់នាងក្រងដែរហើយបន្តពីពួកគេទាំង៣នាក់បានសម្លេងសំណាគ្នាបន្តិចបន្តួចមកពេលនេះក៏ដល់វេនមកចូលក្នុងហាងល្មមដល់ពេលដែលពួកគេកំពុងតែរឿងនំប៉័ងសក់សក់នោះស្រាប់តែមាននារីម្នាក់អាចចង់មកសុំរីវ៉ាន់យកលុយត្រឡប់វិញនាងបានប្រាប់ដែរថាអ្នកចង់ញ៉ៃញ៉ៃអីច្រើនទេអាចទៅលុយនឹងវិញមកប៉ុន្តែក្នុងនាមជាម្ចាស់ហ ហើយរូបភាពអីមើលទៀតផងអ្នកផ្សេងទៀតគ្រាន់តែបានលឺអញ្ចឹងភ្លៀងពួកគេក៏បាននាំគ្នាចេញទៅវិញអស់ហើយក៏បានប្រាប់តតគ្នាឲ្យចេញពីទីនេះអស់ហ្មងណាចុងក្រោយហ្នឹងសល់តែដូហាហើយនឹងសុលហីតែប៉ុណ្ណោះតែប៉ុណ្ណោះហាងនំប៉ាងហ្នឹងឯងដឹងតែចោលបារោយហើយពេលហ្នឹងដែរសុលហីនឹងក៏អត់យល់ដូចគ្នាព្រោះអីមុនហ្នឹងឯងបានស្ដាប់លឺសូតែជាពាក្យបាត់ទាំងអស់អញ្ចឹងហ្នឹងគឺបានន័យថាម្ចាស់ហាងនំប៉ាហ្នឹងធ្វើឲ្យមានកាលានៅក្នុងនំប៉ាង លោកកាហ្វេនឹងមិនមែនលោកអញ្ញាមកាហ្វេទេប៉ុន្តែទៅទិញរងងៃត្រូវអត់កាងមានក៏បានតវិញថាលោកហ្នឹងសំជាប៉ូលីសស៊ើបអង្កេតរបស់គេមែននេះគ្នាកាងមានក៏បានសួរជាបន្តទៀតហើយថាមិនអញ្ជើញញ៉ាំอาជាមួយដែរមកកាងមានក៏ប្រាប់ថានាងមានសង្សារហើយក៏ប៉ុន្តែនាយដើមសុលហ៊ីសុកសុកសុលហ៊ីឯនឹងដូហាក៏បានណប់គ្នាញ៉ាំអីនៅទីនេះដែរពួកគេថាតាមតើអង្គចិត្តគ្នាទៀតផងដូហាហ្នឹងពេលរាប់បានឃើញបែបនេះទៅគេក៏បានសួរសុលហ៊ីថាតើនាងចង់ចាក់ចែងពីទីនេះ ពួកនាងឃើញកំងហាញញ៉ាំអញ្ចឹងទៅពេលហ្នឹងសុលហីឃើញមកហោបមួយដែលមានត្រប់នាងគ្រាន់តែនិយាយថាត្រប់ស្រាប់តែដោហាហ្នឹងក៏និយាយថាបាទខ្ញុំជចិត្តត្រប់ដែរអញ្ចឹងយើងកំងឯហ្នឹងហ្មងទៅលុះដល់ពេលដែលពួកគេកំពុងតញ៉ាំអាហារនោះសុលហីក៏បានលើការមាននាយពីដៃរបស់របស់គេមកលោះហើយយើងមើលទៅសុលហីហ្នឹងហាក់ដូចជាមានការបារម្ភទៅលើការមានមែនតែនដោហាហ្នឹងវិញគេក៏បាននិយាយបលប់ថាតើអាទិត្យនេះនាងទម្លេះដែរអត់គេសួរហ្នឹងព្រោះតែគេចាំ នោះធម្មតាមែនកាងមានហ្នឹងក៏ឆ្លើយយ៉ាងលើថាអត់ទេនាងអត់ទាន់រៀបការផងហ្នឹងចឹងហើយចាំមើលសិនត្រឡប់ទៅគ្នានឹងដែរសុលហីក៏បានធ្វើអាកពុពទឹកនៅលើតោកចឹងហើយដល់ហាក៏បានរត់មកមើលយ៉ាងលឿនរួយហាក៏បានឲ្យសុលហីហ្នឹងចាំបន្តិចតើគេទៅយករ៉ះមកថែមចំណាយឲ្យគ្នាកាងមានឯណែវិញក៏បានសុំចេញទៅបន្តទឹកមកផ្លែនដល់ចឹងហើយកាងមានឯនឹងសុលហីក៏បានអាចានាយគ្នាបារោយដោយកាងមានបាននិយាយថាពួកនាងអត់បានតេតងគ្នាមែនទេគេមិនទាំងដឹងថានាង ខ្ញុំសូមតែគេសំដែងធ្វើជាមរតករបស់ខ្ញុំដល់អញ្ចឹងហើយការមានកបាសុជាបន្តទៀតតើខ្ញុំរំខាននាងខ្លាំងអ្ហ៎សុលហីមិនតបមកឆ្លើយអ្វីឡើយព្រោះតាគ្នារបស់ការមាននេះតឡប់មកវិញឡ្មមហើយតាមបើទៅមុនដល់គេលុយតែភេលុយមុនសោះបើភេលុយរួយតែហើយការមានហើយនាងគ្នារបស់គេកបានាំគ្នាតឡប់ទៅវិញដែរខណៈពេលហ្នឹងដូហាកបាដាល់តឡប់មកវិញលុបពេលតែបានឃើញទឹកមុខរបស់សុលហីរៀងស្ងួនអញ្ចឹងគេកបាសួរថាមុនហ្នឹងមានរឿងអីកើតឡើងមែនទេស នៅតែជាញ៉ាំត្រប펑នឹងបានដឹងចឹងទៅដូហាក៏បានសួរថាតើរបស់អីគេទៀតអ្នកជាញ៉ាំគេចាប់បានចង់ដាស់ពីគ្នាទៅវិញទៅមកហើយសាច់រឿងក៏បានកាត់មកបង្ហាញពីដក្តចានបន្តិចនយុមនេះគេបានមកកាន់ហាងជ័យចានដែលជាប្អូនរបស់គេហើយគេមកដល់ហ្នឹងគឺព្រោះតែចង់សួរនាំពីរឿងអ៊ុំហោដែលជាបស់ប្រុសរបស់អ៊ុំជីនៅបន្តិចគេចង់ដឹងថាអ៊ុំហោហ្នឹងមានបានមកជួបជ័យចានអីដែរអត់ព្រោះអីអ៊ុំហោហ្នឹងបានកកើតថាសឹងជូនោះគឺជាដូហាជ័យចានដល់គ្មានភ័យអីសោះគេក្រាន់តែនិយាយថាអូគេនៅតាមរដូវដូហាទៀតអ ចានិយាយថាហើយឯងណាឯងសារចេញមកបានទៀនគេចង់មកសំឡាប់ដូហាណារួយហើយគេក៏ចង់អាចារ្យហ្នឹងហាក់សាក់តេតងទៅពួកម៉ាក់មើលគេលោកដល់ថាពេលនេះយ៉ាអ៊ុំហោស្នាក់នៅឯណាអីអញ្ចឹងណាចាចាន់ក៏និយាយថាបងឯងមើលក៏មិនប្រាប់ប្រាប់ដូហាដឹងមកទៅប្រាប់ឯគេប្រង់ប្រយ័ត្នអញ្ចឹងណាដឹកចាន់ក៏និយាយវិញអត់ទេគេតែមិនចាប់ដានរស់នៅជីវិតធម្មតាណាអត់ទេអត់ទេអត់ការទេបានលឺបែបនេះចាចាន់ក៏និយាយប្រាប់ថាបានគេដោះច្រើនមែនតាឥឡូវគេឲ mao ដូចគ្មានដឹងថាជីវិតខ្លួនឯងបានមកដល់សອບថ្ងៃហ្នឹងណាដោយសារតែពួកយើងសោះចេះចានໃຫយមកធ្វើដូចខ្លួនឯងលោយអញ្ចឹងណាមានអីដឹកចានខឹងបារោយយើងប្រាប់ឯងតើថាកុំឲ្យឯងលើករឿងហ្នឹងមកនិយាយទៀតហើយមិនត្រឹមតែប៉ុណ្ណឹងទេដឹកចានណាក៏បានប្រាប់ឲ្យចេះចានហ្នឹងបាត់ហាងនឹងចោលទៅព្រោះអីកន្លែងនឹងហ្នឹងឡើងក៏ខឹកមែនតើຕົកវិញណាឡើងស្អិតគ្មានចេះជូតសំអីទេហើយបើចង់ធ្វើធ្វើម្ហូបវិញណាគ្មានចេះលាងដៃឲ្យបានស្អាតអីសោះនិយាយទៅមកផ ចឹងឡើយព្រោះអីលុយដែលដោហារមោដល់ហ្នឹងប្រវត្តិរហណាចេះចាស់ណាគេលងអន់ចិត្តព្រោះអីបងរបស់គេដូចជាឆ្លាំងដោហាជ្រុលហ្មងទាំងដែលគេបានជាប្អូនបកកើតណាហើយសាច់រឿងក៏បានកាត់មកនៅព្រឹកបន្ទប់យើងបានឃើញភៀវស្រីម្នាក់បានចូលមកទីលកបៀនៅក្នុងខាងសុលហ៊ីគាត់ចាំងរអទៅញាក់គេអីចឹងណាប៉ុន្តែគេនោះថ្លៃថ្លៃពេកហើយក៏បូនតែទីសោកសោកប្តីតាមរកឃើញឡ្មមចឹងហើយគាត់ក៏បានចេញទៅវិញទៅហើយយើងក៏បានដឹងថាប្តីនារីម្នាក់ហ្នឹងគឺជាអ្នកលួចអចលនៈ ខាងនំប៉ាងបន្តិចទៅនៅថ្ងៃនេះគឺស្ងាត់ភຽវឲ្យជ្រាបតែម្ដងយើងក៏មិនតនដឹងការពិតថាមិនໄດ້ថាកាលាហ្នឹងចូលមកក្នុងនំប៉ាងហ្នឹងតាមរបៀបណាហើយនៅក្នុងខណៈពេលនេះពេលរដូវហាបានឃើញអញ្ចឹងទៅគេមិនអាចចិត្តទេគេក៏បានចូលមកជួយទីនំប៉ាងខ្លះអញ្ចឹងទៅតែនៅពេលហ្នឹងដែរក៏មានភៀវម្នាក់ទៀតហ្នឹងបានចូលមកទាំងដូចគ្នាបើតាមយើងមើលសភាពទៅគេដូចជាអ្នកចំណូលថ្មីនៅទីនេះបរោះម្នាក់ហ្នឹងដូចជាចង់ចូលមកបង្កបញ្ហាមួយទេនេះមែនបរោះម្នាក់ហ្ន អីគេក៏បានចូលមកសួរថាឥឡូវលោកតែញអត់លោកអត់តែញទេត្រូវទេអូខេបើអត់តែញទេគេលើកទាំងថាហ្នឹងមកយកទាំងអស់តែម្ដងកុំឲ្យសម្មញាំច្រើនពេកអូហូយដូហាឡើងជួយអ្នកដតីហ្មងណាហើយខ្សែរឿងក៏បានកាត់មកពេលយប់នៅយប់នេះសុលហីបានយកភួយរបស់នាងមកបោកបានតិចហើយពេលហ្នឹងគេកាន់ភួយឡើងបាំងផ្លូវចិត្តបានអស់ហ្មងណាបែបនេះហើយក៏ធ្វើឲ្យនាងចពោះជើងតែសំណាងល្អដែរដូហាគេបានមកជួយត្រអន់ពេលតវងឡ ாய் ពួកគេមិនអត់ទាន់ស្គាល់ថាជាអ្នកណាគេឡើយតោះតែទៀងភួយចេញមកហ្នឹងបានមើលគ្នាស្គាល់និយាយទៅពីរអ្នកគេហ្នឹងហៅតែនុកស្វីតឯតោះតែបានមក រួយពីនោះទៀតមកពួកគេទាំងពីរនេះគាត់នឹងជជែកគ្នាលេងបន្តិចទៅហើយខាងអ្នកពេលហ្នឹងដូហាគាត់និយាយថាពេលតែអ្នករ ᱣ គ្នាដឹងថាអ្នកអាយស្ដាប់ឬពីក ਹਾ កអញ្ចឹងតើពួកគេមានប្រតិកម្មអីទៅសុលហីក៏បានប្រាប់វិញពួកគេក៏បានដឹងផងខែវពីម៉ាក់ប៉ាញោមគឺមានតែលោកម្នាក់គាត់ដែលបានដឹងអូបើអញ្ចឹងមែនបានន័យថាដូហាហ្នឹងក៏ជាមនុស្សសំខាន់ដែរមែនអត់ហើយសុលហីក៏បាននិយាយទៀតថានិយាយអញ្ចឹងអាលោកខុសគេគ្រប់ហឿងអញ្ចឹងមែនលោកដឹងការបាត់ពីខ្ញុំតែហើយប៉ុន្តែលោកហ្នឹង lang ធម្មតាហ្មងអូនិយាយអញ្ចឹងខ្ញុំឬសូលោកនិយាយក៏ហាក់ម្ដងដែរតែ ហើយសอลហ៊ីប្រងនឹងនិយាយប្រាប់តើហើយស្ដាប់តើអ្នកបានសំនឹងឃើញមកចាស់ហានំប៉ាំងណាដល់ការទីនេះរួយហើយក៏ក៏បានដួលគ្វៀកដូចសារតកອດស្វងពេយោបែបនេះហើយដូហាហើយនឹងសอลហ៊ីក៏បានជួយគ្រៀបាររបស់នឹងឲ្យអង្គុយស្របបួរវិញទៅពួកគេថែមតរតាក់ស៊ីអាចជ្រាបតទៅផ្ទះវិញទៀតផងនិយាយទៅទាំងសอลហ៊ីហើយនឹងដូហានោះពិតជាណាត់មកចាស់ហានឹងដូចគ្នាពួកគេថែមតមានកំណត់ចង់ជួយស្វែងរកការពិតឲ្យទៀតណូលុះនៅប្រឹកបន្ទាប់ទៀតមកសាច់រឿងក៏បានបង្ហាញថាអ៊ុំ គេចាំមកសួរបច្ចៈចង់ដឹងថាម្នាក់ប្រុសនៅក្នុងរុកនេះមែនគឺជីដូហាអ្នកសាព័ត៌មាននោះក៏បានប្រាប់វិញថាពេលដែលគេឃើញដូហាហ្នឹងគឺដូហាពាក់ម៉ាស់ហ្នឹងអញ្ចឹងទៅគេមិនបានឃើញមកប៉တ်ឡើយរួយហើយក៏បានសួរថាតើអ្នកណាគេនៅក្នុងរុកថតហ្នឹងអ៊ុំហោក៏បានប្រាប់ថាខ្ញុំកំពុងតែតាមរកបងម្នាក់ហ្នឹងហើយរួយពីនោះមកពួកគេទាំងពីរអ្នកហ្នឹងក៏បានទៅអ្នកត្រងគ្នាបាត់ហើយនិយាយទៅតែពេលមានព័ត៌មានអីដឹងតែចែកគ្នាបានដឹងហៃដូហាដូចជាសបោអ្នកតាមណាស់ដែរហ្នឹងចាំម អាចកម្លែងសុកសុកនោះគាត់ស្ ياب តាបានឃើញសាក់ល្អនឹងនឹងមកក្បាលហ៎បានឃើញអញ្ចឹងទៅគេឡើងអស់សង្ឃឹមមកលិញហ្មងណាគេក៏បានគិតថាកំហុសទាំងអស់ហ្នឹងគឺជាកំហុសរបស់គេមែនចំណាយឯនៅហារបស់សុលហ៊ីអានេះវិញថ្ងៃនេះហ៎បរិះចំនួនថ្មីម្នាក់នេះបានមកទីនៅកន្លែងរបស់នាងបានបន្តិចមកលោកពូម្នាក់អាក៏បានមករាប់ប្រព័ន្ធគាត់នៅនឹងទៀតហើយដល់ពេលដែលគាត់បានឃើញបរិះចំនួនថ្មីហ្នឹងទៅពួកគេទាំងពីរហ៎ដូចជាធ្លាប់ស្គាល់គ្នាមិនទេប៉ុន្តែពួកគេហ៎បាន ការៈសុលហីក៏បាននាំដូហាចូលមកកានទីនេះរីឯបរោះចំណូលថ្មីហ្នឹងក៏បានចេញទៅវិញបានដែរមឡាហើយសុលហីក៏និយាយជាមួយដូហាថាពួកគេចាំមិនធ្វើឲ្យស្គាល់គ្នាធ្វើអីបរោះពីរនាក់ដែលបានដកលោកមុនហ្នឹងអាយខ្ញុំបានលើថាបរោះចំណូលថ្មីហ្នឹងទៅរៀននៅស្រុកគេហើយដើមទៅឡប់មកការ៉េវិញទេដូហាក៏បាននិយាយវិញគេដើមទៅមកការ៉េទេប៉ុន្តែគេបានដឹងពីរឿងកលានៅក្នុងនំប៉ាំងហ៎និយាយទៅធ្វើដូចជាដឹងរឿងគ្រប់យ៉ាងហ្មងមឡាហើយក៏ធ្វើឲ្យស ញ៉ាំទាំងសុលហ៊ីហើយនឹងដូហាក៏បាននាំគ្នាមកកន្លែងទីលុអចលនៈត្ររបស់បូរ៉ានេះតែម្ដងដីសាតែកន្លែងពួកគាត់ក៏នៅក្បែរនឹងស្រាប់សុលហ៊ីក៏បានប្រាប់បូរ៉ានោះថានាងបានចាប់អរំទៅលើហាងនំប៉័ងលោកពូគាត់ក៏និយាយថាអូយគេមិនធន់ដាក់ហាងលុអែណាចេះតែធ្វើអញ្ចឹងតកើតនេះអ្នកជិតខាងគ្នាផងនាងមានដឹងអត់អារឿងកលាកនៅក្នុងនំប៉័ងអីហ្នឹងខ្ញុំដូចជាមិនជឿសោះបូរ៉ាម្នាក់ហ្នឹងគេស្អាតអនាម័យសឹងអីទៅហើយហ្នឹងគាត់និយាយអញ្ចឹង ដាវរូប profile ដែលមានផុសរូបនំប៉ាងមានកាលាហ្នឹងណាគឺដោយទៅនឹងរូគីគីនៅក្នុងកុំព្យូទ័រនៅទីនេះអញ្ចឹងអឺនោះចាប់បានស្អាតដូច្នេះហើយពួកគេតាំងពីនេះក៏បាននាំគ្នាចេញមកនិយាយជំនុំម្ចាស់ហានំប៉ាងហ្នឹងបានតိုက်ទៅពួកគេបានប្រែប្រាកដពីការសងសាយរបស់ពួកគេហ្នឹងទៅអាចមកជាហានំប៉ាងបានដឹងហើយពួកគេក៏មានអារម្មណ៍ថាបរិះចំណូលថ្មីហ្នឹងស្គាល់គ្នាជាមួយពួកលោកអាចារ្យលណៈទ្របនោះប៉ុន្តែពួកគេតាំងពីប្រកាសជិះមាននូវអីម្យ៉ាងលើអាយបន្ទាប់ពីបានដឹងរ របស់ខ្ញុំលោកដែរពាកសំដីនេះធ្វើឲ្យលោកពូគាត់ពិតជាអស់ខ្លាំងណាស់គាត់ក៏បានហៅឲ្យមកចាស់ហាងនំប៉័ងហ្នឹងណាចូលមកអង្គុយខាងក្នុងមកដល់ពេលតែចូលមកដល់ម្ចាស់ហាងនំប៉័ងហ្នឹងពិតជាឆ្ងល់មែនតើពួកគេនៅគ្នាតាពីរនាក់ទេហេតុអីបានជាពួកគេញ៉ាំចាចាំងមញរហ្នឹងដល់តែបីចានមែនរួយហើយគេក៏បានកាច់ចောက်ទូរស័ព្ទលោកពូហ្នឹងមកមើលយ៉ាងលឿនដល់ពេលដែលគេបាក់ IG របស់គាត់មើលទៅក៏បាននឹងការពិតអស់បានណាដៃទាំងអស់ហ្នឹង ហើយហ ਾਇ តែតើមានកំណត់អាក្រក់តើលើម្ចាស់ហាងនំប៉័ងហើយម្ចាស់ហាងនំប៉័ងនឹងខូចឈ្មោះរួយហើយក៏ចង់លុះហាងខ្លួនឯងនៅក្នុងតម្លៃទីបឯងចឹងណាមានអីម្ចាស់ហាងនំប៉័ងនឹងអត់មានប្រហែលហឹង្សាអីអញឯញ៉ៃទេគេក៏បានដាតើយកមកសាធ្វើនំប៉័ងមកបេនឹងមកក៏វាក៏វត្តពេញទីនេះតែម្ដងចានຕົកថាតងវើនេះឯងគឺជាការសងសឹកតចោះលុះដល់ពេលយប់ឡើងម្ចាស់ហាងនំប៉័ងនឹងក៏ចង់បើកសុលហ៊ីហែនដូហាគេ អ្នកគ្នាហ្នឹងក៏ផឹកបារាចែកគ្នាបារាដល់ពេលដែលពួកគេស្ដាប់ចម្រៀងព្រោះតែក៏នាំគ្នានិយាយប្រတ်ចម្រៀងហើយបារោម្នាក់នេះគេក៏បាននិយាយថាបទចម្រៀងរបស់ដូហាហ្នឹងគឺព្រោះព្រោះណាដូហាហ្នឹងពេលបានលើអញ្ចឹងទៅឡាមានមោទនភាពហើយពេលនិយាយចោះនិយាយឡើងទៅពួកគេទាំងអស់គ្នានៅទីនេះដូចជាអត់តបมาស្គាល់ឈ្មោះរបស់ដូហាសោះអញ្ចឹងទៅពួកគេក៏ចាំងស្គាល់ដូហាហ្នឹងវិញក៏មិនចាំងល្អដែរគេក៏បានប្រាប់ថាគេឈ្មោះគីមដូហាគាត់តាបានលើអញ្ចឹងហើយម្នាក់ម្នាក់ឡើងអសំណ័យមែនទេ សាយដល់ហើយអូខេអូខេបើគិតអញ្ចឹងតែហើយក៏បដ ாய் តាមនឹងតែម្ដងទៅដោយសារតែម្នាក់ម្នាក់អាចបានខេមមកប៉ាររបស់ដូហាអូហើយបន្តមកទៀតមកពួកគេក៏នៅផឹកស៊ីលេងហ្គេមជាមួយគ្នាយ៉ាងសប្បាយរីករាយមែនតែនហើយបន្តពីនោះទៀតមកពេលដែលសុលហីហើយនៅដូហាដើរតាមមកផ្ទះវិញនោះដូហាក៏បាននិយាយថានាងហើយខ្ញុំថាលោកលោកអញ្ចឹងណាដូចយ៉ាងមិនទេនេះហើយឈ្មោះខ្ញុំហ្មងទៅហើយវាដូចជាស្រួលស្លាមជាងបែបនេះហើយពួកគេតាំងពីក៏សំរេចហើយឈ្មោះគ្នាទៅវិញទៅមកតែម្ដងទៅរួយមក អសលីហ្នឹងឯងការពីរលឹកម៉ូននាងសង្វឹងឲ្យទៀតរកក៉ារ៉េមកបែបនេះហហើយគេក៏តែងឲ្យម្ដងទៀតទៅហើយតែងឲ្យហ្នឹងតែងឡើងត្រូវចំណុចទៀតបន្ទាប់មកគេក៏បានតែឃើញសួរថាញ៉ៃអញ្ចឹងការពីរលឹកម៉ូនណានាងបាននិយាយថាលឺសូខ្ញុំនិយាយក៏ហកម្ដងហើយតើញោមក៏ហកអីទៅសលីក៏បានប្រាប់អូការជីកតារាសាអូនលឹកម៉ូនណពេលហ្នឹងឡូករបៀបដូចជាគេងមួយមើញ៉ៃអីអញ្ចឹងណាឡូកបាននិយាយថាឡូកក៏បានសំឡាប់ណាគេទេមើ ដូហានេះគេពិតជាផាន់ភៀងខ្លាំងមែនតែនលូដល់ពេលដែលគេបានមកដល់ទីហហើយគេក៏នៅឈរស្មឹងស្មាតឯង lang យូរលូប្រកថ្ងៃថ្មីបានចូលមកដល់សាច់រឿងក៏បានកាត់មកបង្ហាញពីម៉ាក់ដូហាបន្តិចគាត់ណាខំអាយបអបអ្នកធំ lang ច្រើនគ្នាគឺដើម្បីតែបានខ្លាយទៅជាអភិបាលក្រុងម្នាក់ប៉ុន្តែចៃដនអីអ្នកធំប្រុសម្នាក់នេះมันបានពេញចិត្តទៅលើម៉ាក់ដូហាឡើយដូចសារតែគាត់បានដឹងពីប្រវត្តិរបស់ម៉ាក់ដូហាដែលមានកូនមានប្រវត្តិមិនល្អអ៊ីចឹងណាគាត់ថាតែពេលណាដែលឡើងធំទៅកងតែមាន main ចំណេះដឹងក៏ល្អនិយាយទៅគាត់ចង់បានអ្នកស្អាតស្អំហ្មងណាដល់អ៊ីចឹងទៅមកដូហាលង្ខោសង្ឃឹមហើយនៅប្រឹកនេះដែរយើងឃើញសាអូនហ្នឹងនៅតែមកតាមដូហាអ៊ីចឹងទោះបីជានាងដឹងថាដូហាហ្នឹងស្អប់ចំណេះនឹងក៏ដោយចោះលុះពេលដែលនាងបានកន្លែងឃើញបារោះម្នាក់ដែលមានភាន់ភាកដូចជាដូហានាងក៏បានចាញ់ពីឡានមួយររគេយ៉ាងលឿនតែបារោះម្នាក់ហ្នឹងមិនមែនជាដូហាឡើយហើយបារោះម្នាក់ហ្នឹងក៏បានមកស្គាល់ថាសាអូនហ្នឹងគឺជាសាអូនរីឯអ្នកផ្សេងទៀតវិញក៏បានមកស្គាល់ដូចគ្នាពួកគេក៏នាំគ្នាមកអញញ៉ៃអញញ៉ៃសុំថតអ៊ីចឹងហ្នឹងណាជាសំណាងល្អហើយបានអង់គរៈសុលហីមកឃើញតរណគេ បងប្អូនប្រតិកម្មអ្នកទាំងអស់នោះថាសង្សារបស់ខ្ញុំស្អាតជាងសាអូនទៅទៀតឥឡូវក៏មករំខានសង្សាខ្ញុំបានអត់ខ្ញុំមិនមែនជាសាអូនទេរួយហើយគេក៏បាននាំសាអូនទៅរលានវិញឲ្យអីចឹងណាតែគេពេលនោះគេស្មាសាអូនក៏បិទមែនប៉ុន្តែគេហ៊ានប៉ះឡើយនិយាយពីថាគោរពសិតអាយដលមែនទេដល់ពេលដែលពួកគេដើរចិត្តមកដល់ឡានហើយពួកគេក៏បានខឹងខ мей ៗនៅក្នុងឡានច្រើនគ្នាបែបនេះហើយអង្គរៈសុលហ៊ីក៏បាននាំសាអូនទៅរលាក្នុងសុខភាពផ្សេងទៀតទៅដោយអង្គរៈសុលហ៊ីបាន បងហើយសាសអូននាងក៏សួរថានាងធ្វើការនៅទីនេះហ៎សុលហីក៏បានសួរវិញចောက်អីបានជានាំនាងមកទីនេះបន្តមកទៀតមកពួកគេតាំងពីនេះហ្នឹងក៏សុំនាយគ្នាតើពីអ្នកបន្តិចអញ្ចឹងទៅដោយសារអូននាងបាននិយាយថានាងបាននិយាយថានាងឲ្យនងបង់ដូហាគឺជាចិត្តខាងគ្នាត្រូវអត់ពួកនាងគ្រាន់តែជាចិត្តខាងគ្នាមែនទេមិនមែនជាគូស្នេហ៍ត្រូវអត់សុលហីក៏តបថា អត់ទេគ្រាន់តែថាពួកយើងញ៉ាំបាយជាមួយគ្នាម្ដងម្កាលលឺអញ្ចឹងទៅសាអូនក៏បានឲ្យសុលហីហ្នឹងហ្នឹងរើចេញពីទីនេះទៅញោមបាននិយាយថាចាញ់យឺចាំខ្ញុំចេញលុយឲ្យឥឡូវណាតានាងចង់ទៅរកនៅណាដែរសុលហីឡើងហួសចិត្តនាងក៏និយាយថាមិនបានចាំមិនត្រូវធ្វើដល់ថ្នាក់ហ្នឹងខ្ញុំប្រាប់ឯងតាថាពួកយើងមិនបានតាក់ទងគ្នាទេសាអូននិយាយវិញតែពួកនាងញ៉ាំអីជាមួយគ្នាបងដូហាមិនមែនជាប្រភេទមនុស្សដែលញ៉ាំអីជាមួយអ្នកដូចនេះទេអញ្ចឹងឡើយគាត់ណាមើល ហ្មងសុលហ៊ីអត់ខ្វល់នាងតតថាខ្ញុំអត់ចង់ខ្ញុំហ្នឹងនៅតែបន្តរស់នៅចិត្តខាងគេទៀតដល់អញ្ចឹងហើយសាអូនក៏គេថាសុលហ៊ីហ្នឹងក្រាស់ដូហាហ្មងសុលហ៊ីក៏និយាយថាចាខ្ញុំគិតអញ្ចឹងដែរអញ្ចឹងឥឡូវនេះសុំនាងចេញទៅវិញហ៎សាតាសាអូនហ្នឹងក៏បានបអសុលហ៊ីបងស្រីខ្ញុំសុំអ៎ណាបងកុំចង់មកក្នុងជីវិតខ្ញុំហើយនឹងបងដូហាទៀតអីសុលហ៊ីក៏បានប្រាប់វិញវាគ្មានអីទេរឿងទំនេតទំនងពួកនាងហ៎សាអូនក៏និយាយទៀតថាបងអាចរងមនុស្សប្រុសផ្សេងទៀត ទៀងនិយាយ lang khrai ទៅជាត្រឡប់អស់ហើយនេះការពីរលឹកម៉ូននោះក៏នាងនិយាយយ៉ាងចឹងដែរទៀងដែលនាងគេកំណត់ចង់ស្រាប់អ្វីផងសាក់អូនឯនេះវិញក៏ស្រាប់តែប្រាប់ថាព្រោះនេះគេជាចំណៃខ្ស াই របស់គាត់តើតាแบบនេះបានគាត់ណាយកចិត្តទុកដាក់ជាមួយខ្ញុំសុលហ៊ីក៏បានសួរនាងនិយាយអីគេចំណៃខ្ស াই អីគេហើយសាក់អូននោះអត់មាននិយាយលាក់អីទេនាងបានប្រាប់ថាគាត់ណាបានសម្លាក់មនុស្សម្នាក់អឺអញ្ចឹងគឺបានន័យថាសាក់អូនណាដឹងរឿងនឹងដែរហើយໄខ្សែរឿងក៏បានកាត់មកពេលយកបាត់យើងឃើញដូហាបានមកជួបគ្នា តែតងវើនេះម៉ាក់ដូហាក៏និយាយថាមិញក៏អាចអត់ប្រយ័តប្រយាយអញ្ចឹងអត់ការទេឥឡូវឯងទៅនៅអាឡម៉ងវិញអើឯងឯងចង់រៀននៅត្រៃនៅទីនោះហីឯងមិនអាចនីប៉ុនបတ်ចម្រៀងឲ្យអាយដលទៅមកជីវិតរបស់ឯងឡើយដូហាក៏បានសួរថាម៉ាក់ចង់ជួបញោមនឹងគឺព្រោះតែរឿងបែបនេះមែនមកឡាហើយម៉ាក់ដូហាក៏បានរៀបរាប់ថាម៉ាក់អាខំរស់នៅដើម្បីតែឯងតាមពីប៉ាឯងបានស្លាប់បាត់ទៅម៉ាក់អាខំប្រឹងណាស់ដើម្បីតែចិញ្ចឹមឯងម្នាក់ពេលដែលមានរឿងនោះក បានតាបាននិយាយចប់ដូហាក៏បាននិយាយរៀបរាប់វិញបន្ទាប់ពីប៉ាបានស្រាប់ទៅម៉ាក់ក៏បានឡាងការគាំទ្រខ្លាំងដែលប្រារូបភាពជា single mom ហើយម៉ាក់ក៏បានបញ្ជូនខ្ញុំឲ្យទៅរៀននៅក្នុងសាកលរបីមួយពេលនោះម៉ាក់ក៏បានជាប់ឈ្មោះជាអគ្គនាយកនៃក្នុងវិស័យអប់រំមកពីអញ្ចឹងហើយបានជាម៉ាក់មិនចាំមានកូនជាប់ឈ្មោះជាគិលតកបែបនេះឯងបានជាម៉ាក់រត់ចង្គងសុំបអគេនោះម៉ាក់និយាយត្រង់ជាមួយខ្ញុំទៅមកពីខ្ញុំនេះប៉ាពោះដោះមុខតំណែងរបស់ម៉ាក់បានជាម៉ាក់ចង់បញ្ជូនខ្ញុំឲ្យទៅនៅប៉ុតទេម៉ាក់មិនຕ້ອງច ក៏ធ្វើនៅទីនេះខ្ញុំចេញទៅវិញហើយហើយបន្ទាប់មកដូហាក៏បានជួបជាមួយសុលហីនៅក្នុងហាងកាហ្វេរបស់នាងតែម្ដងជួបមកដល់ភ្លាមគេក៏និយាយថាខ្ញុំមានរឿងមួយចង់ប្រាប់នាងសុលហីក៏និយាយវិញខ្ញុំក៏មានរឿងចង់ប្រាប់លោកវិញដែរថ្ងៃមិញខ្ញុំបានលើកមកថាលោកបានសម្លាប់មនុស្សម្នាក់ដូហាដូចជារឿងភញាក់ដែរពេលដែលសុលហីបានដឹងរឿងហ្នឹងរួយហើយគេក៏និយាយថាខ្ញុំគឺជាជនសងសាយហេតុការណ៍ម្នាក់តែខ្ញុំមិនអត់បានសម្លាប់ណាគេឡើយតែပြေးទៅទាំងអស់នេះសុលហីបានលើកថាជីវ្ដាកុហក គឺតើតើទៅដល់រឿងសំឡាក់មនុស្សដូចគ្នាទៀតបើអញ្ចឹងគឺបានន័យថាដូហាហ្នឹងបានសំឡាក់មនុស្សមែនក៏អីនេះហើយភាកនេះដែរក៏បានស្លាស់ត្រង់តែប្រព័ន្ធហ្នឹងឯងអ្នកទាំងអស់គ្នាអរគុណច្រើនណាសម្រាប់ការតាមដានទស្សនាហើយក៏រង់ចាំជួបជំរំមេថៃនេះម្ដងទៀតនៅវីដេអូក្រោយដែលជាភាកបន្ទាប់ណាអរគុណច្រើនខនសាមីដាអញ្ញង